្វាគមន៍ចំពោះការចូលទស្សនាវីដេអូរបស់ Khmer Writing ថ្ងៃនេះសូមសាកល្បងជូននៅវិញ្ញាសាប្រឡងសិស្សពូកែទូទាំងប្រទេសថ្នាក់ទី9ជូនដល់បងប្អូនដើម្បីសិក្សាទាំងអស់គ្នាហើយនេះគឺជាវីដេអូសាកល្បងតែប៉ុណ្ណោះវិញ្ញាសានេះគឺសម្រាប់ថ្នាក់ទី9សិស្សពូកែទូទាំងប្រទេសដែលធ្លាប់បានចេញនៅសម័យប្រឡងថ្ងៃទី8ឧសភាឆ្នាំ2003គឺវិញ្ញាសាវប្បធម៌ទូទៅឥឡូវនេះយើងទៅមើលសំណួរទាំងអស់គ្នាអធិស្ឋានអូទៅវរៀងតេតៈនេះគឺជាសំណួរយើងមើលសំណួរទាំងអស់មាន4សំណួរទី1តាមឯកសារផែនដីវិទ្យាពិភពលោកចែកចេញជាប៉ុន្មានទ្វីបទ្វីបអ្វីខ្លះទី2លទ្ធិព្រះពុទ្ធសាសនាពាក្យថាអរិយសច្ចៈសម្រាប់សម្គាល់អ្វីខ្លះទី3ចូលធ្វើការប្រៀបធៀបការដឹកនាំផ្ដាច់ការនិងការដឹកនាំតាមបែបប្រជាធិបតេយ្យទី4ក្នុងអំឡុងខែឧសភាឆ្នាំ2003នេះប្រទេសកម្ពុជាប្រារព្ធពិធីបុណ្យប្រពៃណីជាតិសំខាន់2តើពិធីបុណ្យអ្វីខ្លះតើពិធីបុណ្យនីមួយៗមានអត្ថន័យយ៉ាងដូចម្ដេចខ្លះឥឡូវនេះយើងទៅមើលចម្លើយម្ដងមួយទាំងអស់គ្នាដូចតទៅអធិស្ឋានផងចំពោះការអូទៅវានៅតេតៈដោយសារតែអត់សូវចេះថតនៅក្នុងកម្មវិធីមួយនឹងឥឡូវយើងមើលចម្លើយទាំងអស់គ្នាដូចតទៅចម្លើយទី1តាមឯកសារផែនដីវិទ្យាពិភពលោកចែកចេញជា7ទ្វីបទ្វីបទាំង7នោះមានទ្វីបអាស៊ីទ្វីបអឺរ៉ុបទ្វីបអាមេរិកខាងជើងទ្វីបអាមេរិកខាងត្បូងទ្វីបអូស្ត្រាលីនិងទ្វីបអង់តាក់ទិកនឹងគឺចម្លើយទី1យើងមើលចម្លើយទី2ក្នុងលទ្ធិព្រះពុទ្ធសាសនាពាក្យថាអរិយសច្ចៈឬចតុរិយសច្ចៈមាន4គឺទុក្ខសេចក្តីព្រួយលំបាកសមុទយៈកំណើតឬហេតុនាំឲ្យកើតទុក្ខនិរោធៈសេចក្តីរំលត់ទុក្ខឬធម៌សម្រាប់រំលត់ទុក្ខមគ្គផ្លូវឬមធ្យោបាយនៃសេចក្តីរំលត់ទុក្ខនឹងគឺចម្លើយទី2ឥឡូវយើងមើលចម្លើយទី3ដែលគេបង្ហាញអំពីការដឹកនាំតាមបែបផ្ដាច់ការនិងការដឹកនាំតាមបែបប្រជាធិបតេយ្យឥឡូវយើងមើលការប្រៀបធៀបដូចតទៅនេះប៉ុណ្ណេះសិននៅខាងឆ្វេងដៃគឺជាការដឹកនាំតាមបែបផ្ដាច់ការហើយនៅខាងស្ដាំដៃគឺការដឹកនាំតាមបែបប្រជាធិបតេយ្យឥឡូវយើងមើលខាងឆ្វេងដៃមុនគឺការដឹកនាំតាមបែបផ្ដាច់ការមានដូចជាគណិតអត្តនោម័តមានន័យថាសម្រេចដោយខ្លួនឯងអ្នកដឹកនាំច្រើនចេញពីដំណរត្រកូលមានន័យថាអត់ពីឪទៅឲ្យកូននឹងជាអ្នកដឹកនាំបន្តចំណុចទី3ការដឹកនាំជាបុគ្គលនិយមគឺមានតែគាត់នឹងធំជាងគេចំណុចទី4ការដឹកនាំតាមលទ្ធិបុគ្គលនិយមហើយចំណុចទី5សិទ្ធិសេរីភាពទាំងអស់ត្រូវបានលុបបំបាត់ចោលអញ្ចឹងនៅក្នុងរបបផ្ដាច់ការគឺអត់មានសិទ្ធិសេរីភាពទេចំណុចទី6គឺប្រើអំពើហិង្សាអានឹងគឺលក្ខណៈនៃការដឹកនាំតាមបែបដាច់ការឥឡូវយើងមើលខាងស្ដាំវិញម្ដងជាការដឹកនាំតាមបែបប្រជាធិបតេយ្យគោរពសិទ្ធិសេរីភាពបុគ្គលម្នាក់ម្នាក់សិទ្ធិបញ្ចេញមតិសិទ្ធិចូលរួមប្រជុំចំណុចទី2អ្នកដឹកនាំចេញពីការបោះឆ្នោតដូចបងប្អូនដឹងហើយគឺសង្គមប្រជាធិបតេយ្យគេបោះឆ្នោតដើម្បីជ្រើសរើសអ្នកដឹកនាំចំណុចទី3អ្នកដឹកនាំយកមតិប្រជារាស្ត្រចំណុចទី4អ្នកដឹកនាំគោរពមតិភាគច្រើនចំណុចទី5ឈលលើការបែងចែកអំណាចរវាងអំណាចឯករាជ្យ3
គឺឥឡូវយើងមើលបន្តឲ្យចប់តែម្ដងគឺនីតិបញ្ញត្តិនីតិប្រតិបត្តិនិងអំណាចតុលាការចំណុចចុងក្រោយនៃការដឹកនាំតាមបែបប្រជាធិបតេយ្យគោរពសិទ្ធិសេរីភាពរបស់ប្រជារាស្ត្រហ្នឹងគឺចម្លើយសម្រាប់សំណួរទី3គឺគេឲ្យប្រៀបធៀបទាក់ទងជាមួយនឹងការដឹកនាំបែបផ្ដាច់ការនិងប្រជាធិបតេយ្យឥឡូវយើងទៅមើលសំណួរចុងក្រោយក៏ដូចជាចម្លើយចុងក្រោយចម្លើយទី4ក្នុងអំឡុងខែឧសភាឆ្នាំ2003នេះប្រទេសកម្ពុជាបានប្រារព្ធពិធីបុណ្យប្រពៃណីជាតិសំខាន់2ពិធីបុណ្យទាំងនោះគឺបុណ្យវិសាខបូជានិងព្រះរាជពិធីច្រត់ព្រះនង្គ័លយើងមើលបន្តទៀតពិធីបុណ្យនីមួយមានអត្តន័យដូចតទៅកបុណ្យវិសាខបូជាធ្វើនៅថ្ងៃ15កើតខែពិសាខជាថ្ងៃរំលឹកទី1គឺព្រះពុទ្ធទ្រង់ប្រសូតទី2ព្រះពុទ្ធត្រាស់ដឹងអរិយសច្ចៈទាំង4ទី3ព្រះពុទ្ធទ្រង់ចូលព្រះនិព្វានអត្តន័យដើម្បីរំលឹកគុណព្រះពុទ្ធជាបរមគ្រូនៃយើងព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋអញ្ចឹងគេធ្វើបុណ្យវិសាខបូជានឹងដោយសារតែព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋអញ្ចឹងហើយបុណ្យវិសាខបូជានឹងคล้ายទៅជាបុណ្យជាតិតាមបែបព្រះពុទ្ធសាសនាឥឡូវយើងទៅមើលចំណុចខមើលអស់តែម្ដងខព្រះរាជពិធីច្រត់ព្រះនង្គ័លធ្វើនៅថ្ងៃ14រោចខែពិសាខដើមឆ្នាំឬដើមរដូវវស្សាយើងមើលអត្តន័យអធិស្ឋានអុសរៀងញឹកបន្តិចហើយទទួលទេវតាវស្សាឆ្នាំថ្មីទី2ដាស់តឿនរំលឹកប្រជាកសិករឲ្យប្រុងប្រៀបរៀបចំចាប់ផ្ដើមការងារស្រែចម្ការចំណុចទី3បួងសួងឲ្យជៀសផុតគ្រោះចង្រៃដែលបំផ្លាញកសិផលចំណុចទី4ផ្សងតាមគោឧសភរាជជាប្រភ្នូលដល់កសិករក្នុងការជ្រើសរើសមុខដំណាំសម្រាប់ដាំដុះអញ្ចឹងនេះគឺជាអត្តន័យនៃពិធីបុណ្យច្រត់ព្រះនង្គ័លត្បិតថាវិញ្ញាសានេះចេញនៅឆ្នាំ2003ក៏ពិតមែនប៉ុន្តែចម្លើយរបស់វាគឺពិតជាល្អឬក៏មានអត្តន័យសម្រាប់បងប្អូនសិក្សាបានជាពិសេសសិស្សានុសិស្សដែលសិក្សានៅថ្នាក់ទី9ជាដើមអញ្ចឹងវីដេអូទាក់ទងជាមួយនឹងវិញ្ញាសាវប្បធម៌ទូទៅសិស្សពូកែសម្រាប់ថ្នាក់ទី9ដែលចេញឆ្នាំ2003មានតែប៉ុណ្្នឹងឯងហើយសូមអធិស្ឋានផងដែរនេះគឺជាការសាកល្បងនៃការបង្ហាញទាក់ទងជាមួយនឹងវិញ្ញាសាសិស្សពូកែតែប៉ុណ្ណោះប្រសិនបើបងប្អូនមានជាសំណុំពរឬក៏មានជាសំណួរឬក៏មានមតិអីចង់រិះគន់ដើម្បីស្ថាបនាសូមបងប្អូនសរសេរដាក់នៅខាងក្រោមវីដេអូនេះចុះសូមអរព្រះគុណនិងអរគុណសម្រាប់ការទស្សនាយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀត